កងកម្លាំងយោធានៃប្រទេសទាំង5ដែលមានឥទ្ធិពលខ្លាំងជាងគេបំផុតនៅលើពិភពលោកខណៈសមរភូមិកំពុងតែមានការវិវត្តឥតឈប់ឈរប្រទេសជាច្រើននៅជុំវិញពិភពលោកបានអញ្ចប់ថវិការាប់ពាន់លានដុល្លារជារៀងរាល់ឆ្នាំដើម្បីចំណាយទៅលើវិស័យកងកម្លាំងយោធាដែលខ្លួនគិតថាជាកិច្ចការចម្បងក្នុងការបម្រើផលប្រយោជន៍និងអភិវឌ្ឍវិស័យការពារជាតិនៅក្នុងវីដេអូនេះសូមលើកយកនូវកងកម្លាំងយោធាដែលជាប្រទេសដែលមានកងកម្លាំងយោធាមានឥទ្ធិពលខ្លាំងជាងគេបំផុតនៅក្នុងឆាកអន្តរជាតិតោះសូមជម្រាបតាមអ្នកគ្នាថ្នាក់ទី1សហរដ្ឋអាមេរិកអាមេរិករក្សាតំណែងកម្ពស់របស់ខ្លួនជាមហាអំណាចយោធាធំជាងគេលំដាប់ទី1នៅក្នុងពិភពលោកប្រទេសនេះមានកងកម្លាំងដែនអាកាសច្រើនជាងមហិមាដែលក្នុងនោះមានយន្តហោះចម្បាំងចំនួន2085គ្រឿងឧទ្ធម្ភាគចក្រវិបហា967គ្រឿងយន្តហោះដឹកជញ្ជូន945គ្រឿងនិងយន្តហោះបេសកកម្មពិសេស742គ្រឿងលើសពីនេះអាមេរិកមានរថយន្តយោធាចំនួន39253គ្រឿងនាវាពិឃាតចំនួន91គ្រឿងនាវាដឹកយន្តហោះចំនួន20គ្រឿងនិងមានទាហានយោធាសកម្មចំនួន140,000នាក់ចំណាត់ថ្នាក់ទី2ប្រទេសរុស្ស៊ីរុស្ស៊ីជាប់ថ្នាក់លេខ2បន្ទាប់ពីអាមេរិកលើវិស័យកងកម្លាំងយោធាដោយមានរថក្រោះច្រើនជាងគេបំផុតចំនួន12950គ្រឿងគឺច្រើនជាងអាមេរិកទ្វេដងនិងមានទាហានយោធាសកម្មចំនួន1លាន13188នាក់ដែលទទួលទុកបញ្ជារថយន្តយោធាចំនួន27038គ្រឿងនិងមានកំភ្លើងធំចំនួន6083គ្រឿងព្រមទាំងជាងបាញ់កាំជ្រួចមីស៊ីល3860គ្រឿងដោយឡែកចំពោះកងកម្លាំងដែនអាកាសរុស្ស៊ីមានយន្តហោះចម្បាំងចំនួន874គ្រឿងនិងធម្មចក្រវិហារចំនួន531គ្រឿងហើយសម្រាប់កងទ័ពដែនទឹករុស្ស៊ីមាននាវាមុជទឹកចំនួន62គ្រឿងនិងនាវាចម្បាំងចំនួន48គ្រឿងថ្នាក់ទី3ប្រទេសចិនមហាយក្សកុម្មុយនីសចិនជាប់ចំណាត់ថ្នាក់លេខ3ដែលមានទាហានយោធាសកម្មប្រមាណជា2លាន183,000នាក់ច្រើនជាងគេនៅលើពិភពលោកដែលមាននាវាសមុទ្រទឹកចំនួន74គ្រឿងកងនាវាចរចំនួន52គ្រឿងនិងនាវាពិឃាតចំនួន36គ្រឿងចំណែកកងទ័ពដែនអាកាសវិញចិនមានរថយន្តយោធាចំនួន33,000គ្រឿងរថក្រោះចំនួន3500គ្រឿងឡែកកងទ័ពអាកាសរបស់ចិនរួមមានយន្តហោះចម្បាំង1232គ្រឿងនិងឧទ្ធម្ភាគចក្រមួយប្រហារចំនួន281គ្រឿងចំណុចទី4ប្រទេសឥណ្ឌាឥណ្ឌាបានជាប់លេខ4ដែលមានប្រជាជនប្រមាណ1លាន4សែន44000នាក់កំពុងដំណើរការយ៉ាងសកម្មនៅក្នុងវិស័យកងកម្លាំងយោធារបស់ខ្លួនឥណ្ឌាដែលជាប្រទេសកំពុងអភិវឌ្ឍបានស្ថិតនៅក្នុងចំណោមប្រទេសក្នុងមុខគេឬពិភពលោកក្នុងវិស័យនេះផងដែរបើក្នុងនោះឥណ្ឌាមានរថក្រោះចំនួន4292គ្រឿងកាំភ្លើងធំចំនួន4060គ្រឿងនិងយន្តហោះចម្បាំងចំនួន538គ្រឿងចំណុចទី5ប្រទេសជប៉ុនជប៉ុនបានចុះចំណុចថ្នាក់លេខ5ដែលមានទាហានយោធាសកម្មប្រមាណ247,160នាក់និងមានយន្តហោះបេសកកម្មពិសេសចំនួន152គ្រឿងរីឯកងនាវាជើងទឹកវិញជប៉ុនមាននាវាពិឃាតចំនួន40គ្រឿង ដែលជនមនុស្សជប៉ុនកម្រិតជនយោធាចំនួន3130គ្រឿងរថក្រោះចំនួន1004គ្រឿងនិងកធំពិតចវិប្រហារចំនួន119គ្រឿងបន្ថែមទៀតផងដែរ។